នៅក្នុងឱកាសចុះពិនិត្យមើលតាមរោងម៉ាស៊ីនកិនស្រូវនិងការប្រមូលទិញស្រូវរបស់រោងម៉ាស៊ីនក្នុងខេត្តបន្ទាយមានជ័យនិងខេត្តពោធិ៍សាត់កាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024លោកបណ្ឌិតកៅថាចប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកធនាគារអភិវឌ្ឍជនបទនិងកសិកម្មស្នើសុំឲ្យរោងម៉ាស៊ីនក្នុងស្រុកជួយបន្តប្រមូលទិញស្រូវកសិករបន្ថែមទៀតលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនសំណើរបស់លោកបណ្ឌិតកៅថាចស្របពេលដែលកសិករនៅទូទាំងប្រទេសកំពុងមានញឹកយ៉ាងខ្លាំងក្នុងការប្រមូលស្រូវ OM5451 និងស្រូវស្រងែនៅថ្ងៃទី15ខែកញ្ញាដដែលនេះលោកបណ្ឌិតបានចុះទៅពិនិត្យមើលរោងម៉ាស៊ីនកិនស្រូវចំនួន4ទីតាំងរួមមានទី1រោងម៉ាស៊ីនឆាយកំតឹងទី2រោងម៉ាស៊ីនហ្វាងវី168ទី3រោងម៉ាស៊ីនកិនស្រូវកៅង៉ែតក្នុងខេត្តបន្ទាយមានជ័យនិងទី4រោងម៉ាស៊ីនភូកកីក្នុងខេត្តពោធិ៍សាត់ដែលកំពុងប្រមូលទិញស្រូវស្រងែនិង OM5451 ពីប្រជាកសិករទូទាំងខេត្តបន្ទាយមានជ័យដើម្បីស្តុកទុកនិងកែច្នៃនាំចេញទៅក្រៅប្រទេសលោកបណ្ឌិតកៅថាចបានថ្លែងថាឥឡូវរោងម៉ាស៊ីនកិនស្រូវទាំងនោះកំពុងមានញឹកទិញស្រូវក្នុងតម្លៃប្រមាណ120រៀលក្នុង1គីឡូក្រាមចំពោះស្រូវ OM5451និងតម្លៃប្រមាណ1200រៀលក្នុង1គីឡូក្រាមចំពោះស្រូវស្រងែជាមួយគ្នានេះលោកបណ្ឌិតកៅថាចបានរំលឹកដល់រោងម៉ាស៊ីនកិនស្រូវផងដែរដោយលោកលើកឡើងថាបច្ចុប្បន្នកសិករបាននិងកំពុងត្រៀមខ្លួនក្នុងការប្រមូលផលស្រូវវស្សានៅពេលខាងមុខនេះដូច្នេះរោងម៉ាស៊ីនកិនស្រូវក៏ត្រូវត្រៀមខ្លួនសម្រាប់ការទិញស្រូវពីកសិកររោងម៉ាស៊ីនកិនស្រូវដែលលោកបណ្ឌិតកៅថាចចុះពិនិត្យនេះគឺមានបំពាក់ដោយបច្ចេកវិទ្យាទំនើបដែលមានសមត្ថភាពកិននិងកែច្នៃដើម្បីផ្គត់ផ្គង់តម្រូវការទីផ្សារទាំងក្នុងនិងក្រៅប្រទេសមិនចាញ់រោងម៉ាស៊ីនប្រទេសជិតខាងនោះទេសូមជម្រាបថានៅថ្ងៃទី15ខែកញ្ញាឆ្នាំ2024លោកបណ្ឌិតកៅថាចក៏បានអញ្ជើញចុះទៅពិនិត្យការប្រមូលផលស្រូវនិងការដាំដុះស្រូវស្រងែស្ថិតនៅភូមិកំពេញឃុំយៀងស្រុកជួមខ្សានខេត្តព្រះវិហារបច្ចុប្បន្នពូជស្រូវស្រងែគឺកំពុងមានតម្រូវការទីផ្សារល្អដូចពូជស្រូវសែនក្រអូបនិងផ្ការំដួលផងដែរទីតាំងកំពុងដាំដុះពូជស្រូវស្រងែបានដាំដុះលើផ្ទៃដីចំនួន440ហិកតាក្នុងចំណោមផ្ទៃដីសរុបជាង500ហិកតាលោកបណ្ឌិតកៅថាចបានលើកទឹកចិត្តនិងជំរុញឲ្យមានការផលិតស្រូវស្រងែឲ្យបានច្រើនដោយសារមានតម្លៃល្អដូចពូជស្រូវសែនក្រអូបនិងផ្ការំដួលដូច្នេះត្រូវអនុវត្តតាមបច្ចេកទេសត្រឹមត្រូវដូចជាការរៀបចំដីការប្រើប្រាស់ដីជាដើមដែលជួយឲ្យកសិករអាចទទួលបានទិន្នផលខ្ពស់ផងដែរ